ទីក្រុងរណបជ្រោយចង្វាបន្តបើកការដ្ឋានសាងសង់វីឡាទោលប្រណិតស្របពេលពង្រីកសួនបៃតងដ៏ធំចំនួន2នៅក្នុងតំបន់អភិវឌ្ឍរបស់ខ្លួនកាលពីថ្ងៃទី29ខែឧសភាឆ្នាំ2026ថ្មីថ្មីនេះក្រុមហ៊ុន OCIC បានបើកការដ្ឋានសាងសង់វីឡា Silver Prestige Villa នៅក្នុងគម្រោងជ្រោយចង្វា Garden ដែលជាការអភិវឌ្ឍលំនៅឋានលំដាប់ខ្ពស់បំផុតមួយនៅក្នុងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញ វីឡាទោល Silver Prestige Villa គឺជាម៉ូដផ្ទះដែលទទួលបានការគាំទ្រខ្លាំងពីអតិថិជនក្នុងគម្រោងអភិវឌ្ឍលំនៅឋានជ្រោយចង្វា Garden មានភាពលេចធ្លោដូចនេះព្រោះតែមានការរចនាស្ថាបត្យកម្មដ៏ប្រណិតមានទំហំធំទូលាយមានការរៀបចំផ្នែកខាងក្នុងយ៉ាងយកចិត្តទុកដាក់បន្ទប់នីមួយៗត្រូវបានរចនាឡើងដើម្បីបង្កើនពន្លឺធម្មជាតិពេញមួយថ្ងៃបង្កើតបរិយាកាសរស់នៅដ៏ភ្លឺស្វាងកក់ក្ដៅនិងមានផាសុកភាពក្នុងឱកាសបើកការដ្ឋានសាងសង់វីឡាទោលថ្មីនេះក្រុមហ៊ុនខាងលើក៏មានផ្ដល់ជូនការលើកទឹកចិត្តពិសេសជាច្រើនដល់អតិថិជនរបស់ខ្លួនផងដែរអតិថិជនដែលទិញវីឡាទោលក្នុងគម្រោងជ្រោយចង្វា Garden ក្នុងអំឡុងពេលបើកការដ្ឋានសាងសង់នេះនឹងទទួលបានអត្ថប្រយោជន៍ជាច្រើនរួមមានទទួលបានការបញ្ចុះតម្លៃរហូតដល់40,000ដុល្លារភ្លាមៗផ្ដល់ជូនការផ្ទេរកម្មសិទ្ធិប្លង់រឹងដោយឥតគិតថ្លៃបង់រំលោះឥតការប្រាក់រយៈពេល24ខែកក់ភ្លាមនិងទទួលបាន tablet ដ៏ស្រស់ស្អាតមួយគ្រឿងភ្លាមៗសូមជម្រាបថាជ្រោយចង្វា Garden គឺជាគម្រោងលំនៅឋានប្រណិតនៅក្នុងតំបន់អភិវឌ្ឍជ្រោយចង្វា3ឬទីក្រុងរណបជ្រោយចង្វារបស់ក្រុមហ៊ុន OCIC ទន្ទឹមពេលគ្នានេះជ្រោយចង្វា3ក៏ពង្រីកតំបន់បៃតងធំៗចំនួន2បន្ថែមផងដែរជាផ្នែកមួយនៃការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការបង្កើតបរិយាកាសរស់នៅដ៏រស់រវើកនិងប្រកបដោយចីរភាពជ្រោយចង្វា3ក៏កំពុងអភិវឌ្ឍសួនសាធារណៈបៃតងធំៗចំនួន2ដែលត្រូវបានរចនាឡើងដើម្បីបង្កើនការគាំទ្រដល់របៀបរស់នៅនិងធ្វើឲ្យការរស់នៅក្នុងសហគមន៍កាន់តែមានភាពសម្បូរបែបសួនបៃតងទាំងនេះរួមមាន Coconut Park មានទីតាំងនៅជិតអគារពន្ធដារថ្មីនិងជំនុំ Park ដែលជាឧទ្យានកម្សាន្តសាធារណៈដ៏ធំមួយនៅជិតរង្វង់មូលសុវណ្ណមច្ឆាទីធ្លាសួនបៃតងទាំងនេះត្រូវបានរៀបចំឡើងដើម្បីផ្ដល់ជូនអ្នករស់នៅនិងធ្វើការនៅជ្រោយចង្វា3រួមទាំងគម្រោងជ្រោយចង្វា Garden នៅបរិយាកាសដ៏ស្រស់ស្រាយសម្រាប់ការសម្រាកសកម្មភាពគ្រួសារនិងការជួបជុំសហគមន៍ជ្រោយចង្វា3ដែលអភិវឌ្ឍដោយក្រុមហ៊ុន OCIC គឺជាផ្នែកមួយនៃចក្ខុវិស័យជំរុញការរីកចម្រើនរបស់រាជធានីភ្នំពេញបច្ចុប្បន្នជ្រោយចង្វា3បាននឹងកំពុងបង្ហាញសកម្មភាពលូតលាស់យ៉ាងស្វាហាប់ខណៈហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗក្នុងគម្រោងនិងស្ពានឆ្លងទន្លេតភ្ជាប់ជាមួយតំបន់ទីប្រជុំជនជុំវិញត្រូវបានសាងសង់រួចរាល់នៅក្នុងទីក្រុងរណបដែលកំពុងរីកចម្រើនឆាប់រហ័សនេះក៏ប្រមូលផ្ដុំដោយស្ថាប័នរដ្ឋនិងឯកជនជាច្រើនរួចហើយដែររួមទាំងសាលារៀនមន្ទីរពេទ្យហាងទំនិញអគារការិយាល័យនិងអាជីវកម្មនានាដែលអំណោយផលទាំងការរស់នៅធ្វើការនិងឱកាសវិនិយោគដោយមានចក្ខុវិស័យអភិវឌ្ឍរយៈពេលវែងទីក្រុងរណបជ្រោយចង្វាត្រូវបានគេរំពឹងថានឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្លាស់ប្ដូរទៅជាសង្កាត់ពាណិជ្ជកម្មដ៏ទំនើបនិងស្វាហាប់របស់កម្ពុជាជាមួយនឹងសក្តានុពលសេដ្ឋកិច្ចនិងការវិនិយោគយ៉ាងរឹងមាំព្រមទាំងតំបន់រស់នៅដែលផ្ដល់ជូនគុណភាពជីវិតដ៏ល្អប្រសើរខណៈពេលដែលការអភិវឌ្ឍបន្តបង្កើនល្បឿនក្រុមហ៊ុន OCIC ដែលជាអ្នកអភិវឌ្ឍអចលនទ្រព្យដ៏ធំនិងជំនាញបំផុតមួយនៅកម្ពុជាក៏កំពុងសកម្មក្នុងការជំរុញវឌ្ឍនភាពនៃជ្រោយចង្វា3ដូចគ្នាដោយឡែកគម្រោងលំនៅឋានជ្រោយចង្វា Garden ដែលស្ថិតនៅក្នុងទីក្រុងរណបជ្រោយចង្វានឹងទទួលបានអត្ថប្រយោជន៍ពីហេដ្ឋារចនាសម្ព័ន្ធទំនើបការតភ្ជាប់ដឹកជញ្ជូនដ៏រឹងមាំនិងការអភិវឌ្ឍយ៉ាងឆាប់រហ័សនៅទូទាំងគម្រោងអភិវឌ្ឍទាំងមូលសម្រាប់លោកអ្នកដែលចាប់អារម្មណ៍លើផ្ទះវីឡា Silver Prestige Villa ក៏ដូចជាគម្រោងផ្សេងទៀតនៅជ្រោយចង្វា3សូមទាក់ទងសាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទមានបង្ហាញខាងក្រោមឬអញ្ជើញទៅកាន់ការិយាល័យលក់នៅក្នុងគម្រោងផ្ទាល់។